ស្ថានីយ៍ផលិតថាមពលអគ្គិសនីតម្លៃ40លានដុល្លារមួយទៀតនឹងត្រូវបង្កើតនៅខេត្តបន្ទាយមានជ័យក្រោយការទទួលបានសេចក្តីសម្រេចនឹងការអនុញ្ញាតពីរដ្ឋាភិបាលខេត្តបន្ទាយមានជ័យនឹងមានស្ថានីយ៍ផលិតថាមពលអគ្គិសនីកើតឡើងវិញដើរដោយពន្លឺព្រះអាទិត្យមានអនុភាព30មេហ្គាវ៉ាត់ដែលគ្រោងនឹងដាក់ដំណើរការប្រើប្រាស់នៅត្រឹមអំឡុងខែតុលាឆ្នាំ2020ខាងមុខនេះដើម្បីជួយកាត់បន្ថយការទិញអគ្គិសនីពីប្រទេសថៃតាមរយៈសេចក្តីប្រកាសរបស់រាជរដ្ឋាភិបាលនៅថ្ងៃទី25ខែសីហាឆ្នាំ2020នេះបានបញ្ជាក់ថាក្រុមហ៊ុន Ray Power Supply Co Ltd នឹងបង្កើតស្ថានីយ៍ផលិតអគ្គិសនីដោយថាមពលព្រះអាទិត្យមានអនុភាព30មេហ្គាវ៉ាត់ដែលមានទីតាំងវិនិយោគស្ថិតនៅភូមិរិស័យនិងភូមិសំរោងធំឃុំឈ្មួយមានជ័យស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យមានទុនវិនិយោគប្រមាណ 39.8 លានដុល្លារអាមេរិកជាមួយនឹងគម្រោងនៃការបង្កើតស្ថានីយ៍ផលិតថាមពលអគ្គិសនីខាងលើនេះដែរលោកអ៊ុំមេត្រីអភិបាលខេត្តបន្ទាយមានជ័យមានប្រសាសន៍បញ្ជាក់ថាបច្ចុប្បន្នបរិមាណថាមពលសម្រាប់ប្រើប្រាស់នៅទូទាំងខេត្តបន្ទាយមានជ័យគឺមានរហូតដល់100មេហ្គាវ៉ាត់ដែលមានការគ្រប់គ្រងពីប្រភពផ្សេងគ្នាគឺប្រភពក្នុងស្រុកបណ្ដាញជាតិនិងប្រភពពីប្រទេសថៃដែលមានអាជ្ញាប័ណ្ណអគ្គិសនីចំនួន23គ្រប់គ្រងចំនួន645ភូមិស្មើនឹងប្រមាណ 98% នៅទូទាំងខេត្តលោកអភិបាលខេត្តបានបន្តទៀតថាជាមួយនឹងការបើកដំណើរការប្រើប្រាស់និងគ្រប់គ្រងធម្មពលអគ្គិសនីរបស់រោងចក្រធម្មពលកើតឡើងវិញនេះក្រុមហ៊ុននឹងលក់ទៅឲ្យអាជ្ញាធរអគ្គិសនីកម្ពុជា EDC ដើម្បីធ្វើការចែកចាយនៅក្នុងតំបន់តាមរយៈសេវាកម្មរបស់ខ្លួនដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវនិងស្ថិតនៅក្នុងលក្ខខណ្ឌនៃច្បាប់ដែលបានកំណត់បច្ចុប្បន្ននេះនៅក្នុងបរិមាណថាមពលអគ្គិសនីដែលមានតម្រូវការនៅក្នុងខេត្តបន្ទាយមានជ័យសរុបប្រមាណ100មេហ្គាវ៉ាត់បានចែកចាយទៅដល់អតិថិជនគោលដៅដែលកំពុងប្រើប្រាស់មានចំនួន 137,739 គ្រួសារក្នុងចំណោម 191,723 គ្រួសារសរុបនៅទូទាំងខេត្តស្មើនឹង 72%